បាទជំរាបសួរពុកម៉ែបងប្អូននេះពេលមកជួបគ្នាសារជាថ្មីម្ដងទៀតបាទថ្ងៃនេះមកជ្រុលស្មៅអានេះស្មៅបងប្អូនជឿថតនៅកើតភូមិនេះនៅស្រែស្រះតាបាទជុតស្មៅឲ្យជ្រុលក្រមលុបដល់ស្វាយមើលទៅស្ទោទេដែរបងប្អូនថ្ងៃនេះយើងបានយកមកទៀតបាទនេះខំស្មៅឲ្យខ្ជិលដល់ប្រហែលជាងបងប្អូននេះវីធូប្លែបមកទៀតបាទវាយកទៅដាក់ទៀតបាទនេះដល់គប់ផ្សំមួយនេះជាមួយឈូរ៉េតនេះថ្នាំបណ្ដេញកណ្ដោបាទចាត់ដង្កូវបណ្ដេញកណ្ដោអីហ្នឹងណាបងប្អូនយើងដាក់បាញ់នេះហើយយើងដាក់នេះទៀតក៏បានបើសិនជានេះវាដេញទៅវានៅទៅមកទៀតដាក់នេះវិញម្ដងបងប្អូនអានេះជំនាញវាដេញកណ្ដោបាទក្លិនវាđưaឲ្យធំអាក្រក់មែនទេបាទក្លិនវាដូចរ៉ៃនេះក្លិនលើថ្នាំខ្យងទេបាទនេះឈូរ៉េតបងប្អូនហើយទៅវាជំនាញនៃកណ្ដោបងប្អូនមានកណ្ដោស៊ីស្រូវកណ្ដោកាត់អីនេះបងប្អូនយកទៅប្រើទៅបងខំម្ដងទេបងប្អូនហើយយើងគប់ផ្សំគ្នានេះអានេះ V2 បាទនេះខាងសម្នេះអានេះមានបណ្ដេញអានេះខាងសម្រាប់ចោលបាទក្របបែក V2 ផ្លែប៉មនេះបាទអើយយើងមកធ្វើចឹងទេយើងគិតថាយើងធ្វើបាបគ្នាតែបើយើងមកធ្វើចឹងទេយើងតើណាយើងធ្វើយើងចង់បានទេបងប្អូនបើយើងមិនចង់បានទេយើងបានតែស៊ីបើទោះឲ្យវាស៊ីដែរយើងធ្វើបាបវាសិនទៅបាទយើងស្លាប់វាក៏វាមិនដែរបើវាស៊ីស្រូវយើងបើយើងទុកទៅវាស៊ីស្រូវយើងអស់ទៅយើងគិតតែមិនទៅយើងមានតែអត់ហ្នឹងហើយបងប្អូនដូច្នេះមានតែអញ្ចឹងឯងចាត់ការវាទៅនេះជំនាញនេះនេះក្លិនអាក្រក់បងប្អូនលើថ្នាំខ្យងទេបាទហើយមកច្រូតស្មៅបងប្អូនអើយមកច្រូតស្មៅឲ្យឆ្លៀនដើរមកលេងនេះផងបងប្អូនមើលក្រៅមកលុបដើមស្វាយតែជាក់ស្រួលបងប្អូនម៉ោងវាយជាម៉ោង2ជាងបាទម៉ោង3ទេតាហើយស្វាយបងប្អូនធ្លាក់លេងធ្លាក់ក្តាប់អស់បងប្អូនវាខ្យល់ខ្លាំងពេកធ្លាក់ក្តាប់ស្វាយអស់ហើយហើយមានអីទេបងប្អូនមានតែឡាយទីសភាពឡាយថ្នាំឡាយអីឡាយនេះជូនបងប្អូនមើលណាបងប្អូនហើយទឹកស្រះទឹកអីបងប្អូនរិញទេណាបងប្អូនដល់ខ្យល់ខ្លាំងពេកបាទបាទជើប៉ុណ្ណឹងសិនចុះអូនគុណច្រើនបងប្អូនជួបគ្នានៅវីដេអូវគ្គក្រោយបាទជម្រាបលា